ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី21ខែមករាឆ្នាំ2018នេះខ្ញុំសុភចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកបំពេញទស្សនកិច្ចនៅប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីដែលជាប្រទេសប្រឈមការទាមទារសមុទ្រចិនខាងត្បូងរបស់ចិនលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកMike Pence អញ្ជើញទៅដល់រដ្ឋធានីលើកែដើម្បីពិភាក្សាបញ្ហាភេរវកម្មនិងសន្តិសុខជាមួយប្រធានាធិបតីអេស៊ីបប្រទេសចិនបានប្រាប់ឲ្យដឹងថានាវាចម្បាំងរបស់សហរដ្ឋអាមេរិករំលោភអធិបតេយ្យភាពរបស់ចិនក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីកិច្ចសហប្រតិបត្តិការស្ងប់ស្ងៀមជួយបន្ធូរបន្ថយហានិភ័យក្នុងសមុទ្រចិនខាងត្បូងហើយនឹងសេចក្តីរាយការណ៍អំពីលោកស្រី Oprah Winfrey ចាប់អារម្មណ៍ឈរឈ្មោះបោះឆ្នោតធ្វើជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណកាលពីថ្ងៃសុក្រមុនពេលដំណើរទស្សនកិច្ចរបស់លោកទៅកាន់តំបន់អាស៊ីលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកមេទីសបានបញ្ចេញការផ្លាស់ប្តូរយ៉ាងសំខាន់មួយនៅក្នុងអតិភិបផ្នែកការពារប្រទេសរបស់សហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកមេទីសបានមានប្រសាសន៍នៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនថាយើងនឹងបន្តធ្វើយុទ្ធនាការប្រឆាំងនឹងភេរវកម្មដែលយើងបានធ្វើនៅពេលសប្តាហ៍ថ្ងៃនេះក៏ប៉ុន្តែការប្រកួតប្រជែងអំណាចដ៏ធំមិនមែនភេរវកម្មនៅពេលឥឡូវនេះគឺផ្ដោតយ៉ាងសំខាន់លើសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកបានបញ្ចេញយុទ្ធសាស្ត្រការពារជាតិរបស់រដ្ឋបាលប្រធានាធិបតីត្រាំជារបាយការណ៍មួយដែលយោងដល់ការគម្រាមកំហែងវិកាន់តែធំឡើងដែលបណ្ដាលមកពីប្រទេសចិននិងរុស្ស៊ីយុទ្ធសាស្ត្រការពារជាតិរបស់រដ្ឋបាលប្រធានាធិបតីត្រាំបានកត់សម្គាល់ថាចិនកំពុងប្រើប្រាស់សេដ្ឋកិច្ចដើម្បីដាក់ការគាបសង្កត់ដើម្បីបំផិតបំភ័យប្រទេសជិតខាងរបស់ខ្លួនខណៈដែលយកកតាយោធាដើរទូនីតិនៅក្នុងសមុទ្រចិនខាងត្បូងលោករដ្ឋមន្ត្រីដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសនឹងទៅកាន់ប្រទេសឥណ្ឌូនេស៊ីនិងវៀតណាមជាប្រទេសពីរដែលប្រកាន់ជំហរកាន់តែខ្លាំងឡើងរួមមានការធ្វើឲ្យយោធារបស់ខ្លួនកាន់តែទំនើបដើម្បីរុញច្រានការទាមទារទឹកដីមានចំនួនរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងវៀតណាមជាដៃគូកាន់តែសំខាន់ឡើងរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានអញ្ជើញទៅដល់រដ្ឋធានីលើកែកាលពីថ្ងៃសៅរ៍ដើម្បីពិភាក្សាជាមួយលោក Abdel Fattah El-Sisi ប្រធានាធិបតីនៃប្រទេសអេស៊ីបអំពីបញ្ហាភេរវកម្មនិងសន្តិសុខរួមមានការខំប្រឹងប្រែងដើម្បីប្រយុទ្ធប្រឆាំងក្រុមរដ្ឋអ៊ីស្លាមដំណើរទស្សនកិច្ចនេះកាលពីពេលមុនក្រុងធ្វើឡើងកាលពីខែធ្នូឆ្នាំទៅក៏ប៉ុន្តែបានត្រូវពញាពេលពីព្រោះតែការពាក់ព័ន្ធរបស់លោកអនុប្រធានាធិបតី Mike Pence នៅក្នុងការចរចាច្បាប់ពន្ធដារនៅចុងឆ្នាំហើយបន្ទាប់មកការបដិសេធរបស់លោក Mahmoud Abbas មេដឹកនាំដែនដីប៉ាឡេស្ទីនពំប្រមជួបជាមួយលោកនៅក្នុងទីក្រុង Bethlehem លោក Abbas បានរិះគន់យ៉ាងខ្លាំងដល់ការសម្រេចរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីចុងឆ្នាំទៅដើម្បីទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលការសម្រេចនេះបានបណ្ដាលឲ្យមានការតវ៉ាប្រឆាំងដល់ប្រឡាយនៅក្នុងដែនដីប៉ាឡេស្ទីនដែលចាប់តាំងពីនោះមកបានស្ងប់ស្ងាត់ហើយបានធ្វើឲ្យមានការថ្កោលទោសពីមេដឹកនាំសកលលោកការប្រកាសរបស់ប្រធានាធិបតីត្រាំបានធ្វើឲ្យមានបាតុកម្មប្រឆាំងនឹងការសម្រេចរបស់លោកត្រាំនៅទូទាំងពិភពលោកលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ជាមន្ត្រីរដ្ឋបាលចង់ខ្ពស់លើកដំបូងទៅបំពេញទស្សនកិច្ចតំបន់មជ្ឈមបូព៌ាចាប់តាំងពីប្រធានាធិបតីត្រាំបានប្រកាសការសម្រេចរបស់លោកដើម្បីទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលសេតាវិមានបានប្រាប់ឲ្យដឹងថាដំណើរទស្សនកិច្ចបញ្ជាក់ពីការតាំងចិត្តឡើងវិញរបស់យើងដើម្បីធ្វើការជាមួយសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ដើម្បីផ្ដួលលទ្ធិជ្រុលនិយមដែលគំរាមកំហែងចំនួនមនុស្សនៅថ្ងៃអនាគត
រដ្ឋាភិបាលក្រុងប៉េកាំងបានចោទប្រកាន់សហរដ្ឋអាមេរិកពីការរំលោភអធិបតេយ្យភាពរបស់ចិនបន្ទាប់ពីនាវាពិឃាតបំពាក់ទៅដោយកំជួយមីស៊ីលរបស់អាមេរិកបានបើកនៅជិតកោះមានចន្លោះនៅក្នុងសមុទ្រចិនខាងត្បូងនាវា USS Hopper បានបើកនៅចម្ងាយ22គីឡូម៉ែត្រពីកោះ Hwanggwan ដែលគេស្គាល់ថា Scarborough Soy ដែលកាលពីថ្ងៃទី17ខែមករាកន្លងមកនេះក្រសួងការពារប្រទេសចិនបានប្រាប់ឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថាកងនាវាចិនភ្លាមៗនោះបានចាត់វិធានការដើម្បីកំណត់អត្តសញ្ញាណនិងដឹងថាជានាវារបស់សហរដ្ឋអាមេរិកហើយបានបណ្តេញនាវានោះដោយការព្រមានចិនបានដណ្ដើមយកកោះ Hwanggwan មកពីប្រទេសហ្វីលីពីននៅឆ្នាំ2012ចិនទាមទារសម្បត្តិចិនខាងត្បូងទាំងមូលហើយបានធ្វើការទាមទារប្រជុំកោះជាច្រើននៅតំបន់ថ្មប្រប្រះទឹកដោយការស្ថាបនាទីតាំងយន្តហោះនិងទីកន្លែងយោធាសម្បត្តិចិនខាងត្បូងជាផ្លូវនាវាចរដ៏សំខាន់ដែលសម្បូរទៅដោយត្រីប្រេងអ៊ូស្មាននិងរ៉ែផ្សេងៗទៀតនាវាសហរដ្ឋអាមេរិកបានធ្វើដំណើរជាប្រចាំកាត់តាមតំបន់នោះដើម្បីបញ្ជាក់ពីសេរីភាពនៃការធ្វើនាវាចរពួកសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យនិងខាងគណៈបកសាធារណរដ្ឋសហរដ្ឋអាមេរិកបានបង្ហាញសញ្ញាព្រមព្រៀងគ្នាតិចតួចកាលពីថ្ងៃសៅរ៍ប៉ុន្មានម៉ោងបន្ទាប់ពីសេចក្តីព្រៀងច្បាប់ថាវិការបានត្រូវរាំងខ្ទប់នៅក្នុងព្រឹទ្ធសភាដោយចាប់ផ្ដើមឲ្យមានការបិទរដ្ឋាភិបាលសហរដ្ឋអាមេរិកមួយផ្នែកការចំណាយរបស់រដ្ឋាភិបាលបានផុតកំណត់កាលពីពាក់កណ្ដាលយប់ថ្ងៃសៅរ៍ម៉ោងនៅរដ្ឋធានី Washingtonដែលបានបដាលឲ្យបញ្ឈប់ការងារបុគ្គលិកដែលមិនសូវចាំបាច់ពួកសមាជិកសភាបានឆ្លុះប្រកែកគ្នាអំពីបញ្ហានានាចាប់តាំងពីបញ្ហាការចំណាយវិស័យការពារប្រទេសបញ្ហាជនអន្តោប្រវេសន៍រួមមានការកែប្រែសេចក្តីព្រៀងច្បាប់សម្រាប់យុវជនក្មេងៗដែលគ្មានកដាស្នាមចិត្ត800,000នាក់ដែលត្រូវបានចូលក្នុងសហរដ្ឋអាមេរិកនោះពួកសមាជិកព្រឹទ្ធសភាបានបន្តការជជែកដេញដោលការពីរសៀលថ្ងៃសៅរ៍លើសក្តីព្រៀងច្បាប់ចំណាយបណ្ដោះអាសន្នដែលផ្ដល់ថវិកាដល់រដ្ឋាភិបាលសហព័ន្ធរហូតដល់ថ្ងៃទី8ខែកុម្ភៈខាងមុខនេះពួកមន្ត្រីកីឡាអូឡាំពិកនិងរដ្ឋាភិបាលមកពីប្រទេសកូរ៉េខាងជើងនិងខាងត្បូងបានជួបគ្នានៅឯទីស្នាក់ការធំរបស់គណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិហៅកាត់ថា IOC ដើម្បីបញ្ជាក់ថាតើពួកគេនឹងរួបរួមគ្នាសម្រាប់កីឡាអូឡាំពិករដូវរងាក្រុងផឹងឆាងឆ្នាំ2018នៅខែក្រោយនោះយ៉ាងដូចម្តេចលោក Thomas Bach ប្រធានគណៈកម្មការកីឡាអូឡាំពិកអន្តរជាតិ IOC បាននិយាយកាលថ្ងៃសៅរ៍ថាក្រុមកីឡាករកូរ៉េខាងជើងនិងខាងត្បូងនឹងដើរក្បួនជាមួយគ្នាក្រោមទង់ជាតិបង្រួបបង្រួមកូរ៉េនៅឯការបើកពិធីកីឡាអូឡាំពិកគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិ IOC បានធ្វើជាម្ចាស់ផ្ទះរៀបចំចំនួន4ភាគីនៅក្នុងទីក្រុងឡូសាននៃប្រទេសស្វីសកាលពីថ្ងៃសៅរ៍ដែលមានការចូលរួមពីប្រទេសកូរ៉េខាងជើងហើយនិងកូរ៉េខាងត្បូងគណៈកម្មាធិការកីឡាអូឡាំពិកជាតិរបស់កូរ៉េខាងជើងគណៈកម្មាធិការកីឡាអូឡាំពិកជាតិរបស់សាធារណរដ្ឋកូរ៉េខាងត្បូងគណៈកម្មាធិការរៀបចំកីឡាអូឡាំពិករដូវរងាក្រុងផឹងឆាងនិងតំណាងគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិ IOC បានចូលរួមនៅក្នុងការចរចានោះអ្នកជំនាញនានាបានលើកឡើងថានៅពេលដែលមានបញ្ហាមនុស្សធម៌ណាមួយកើតឡើងនៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួនភាគីចំនួនទាំងអស់តែងតែទុកបញ្ហាអធិបតេយ្យភាពមួយឡែកនិងងាកមកសហការរួមគ្នាដើម្បីដោះស្រាយបញ្ហាមនុស្សធម៌នេះសមាគមអាស៊ាននិងប្រទេសចិនបានឯកភាពគ្នាកាលពីឆ្នាំមុនក្នុងការផ្តល់អតិភិបលើបញ្ហាមនុស្សធម៌នេះនៅក្នុងក្រមប្រតិបត្តិក្នុងសមុទ្រចិនខាងត្បូងដែលមិនធ្វើឲ្យប៉ះពាល់ដល់បញ្ហាអធិបតេយ្យភាពនោះទេលោក Ralph Jennings នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងតៃប៉េកោះតៃវ៉ាន់ហើយលោកភីសុភីដាជួនសេចក្តីប្រែសម្រួលដូចតទៅការតាមដានយ៉ាងតឹងតែងនាវឹកដែលមានបទពិសោធន៍និងក្តីរំពឹងនៃក្រមប្រតិបត្តិពហុភាគីបានធ្វើឲ្យសមុទ្រចិនខាងត្បូងមានសវត្ថភាពជាងមុនសម្រាប់កប៉ាល់ដឹកជញ្ជូនទំនិញតាមសមុទ្រនានាដែលក្នុងនោះមានទាំងកប៉ាល់មួយចំនួនផងដែរដូចជាកប៉ាល់ដឹកប្រេងរបស់អ៊ីរ៉ង់ដែលបានបុកជាមួយនឹងកប៉ាល់ដឹកទំនិញរបស់ចិននៅក្នុងសមុទ្រភាគខាងកើតប្រទេសចិនកាលពីពេលថ្មីៗនេះជាដើមទោះបីជាចំនួនផ្នែកនយោបាយនៅតែបន្តកើតឡើងក៏ដោយកប៉ាល់ឯកជននានាដែលក្នុងនោះរួមមានទាំងកប៉ាល់ដឹកប្រេងផងដែរបានប្រើផែនទីសមុទ្រដែលគួរឲ្យជឿទុកចិត្តបាននានានៅពេលដែលនាវាទាំងនោះធ្វើដំណើរនៅក្បែរឆ្នេរសមុទ្រនៃប្រទេសណាដែលផ្ដល់ការអនុញ្ញាតឲ្យតែប៉ុណ្ណោះនេះបតាមការបញ្ជាក់របស់អ្នកជំនាញនានា
សូម្បីតែពេលដែលកប៉ាល់ទាំងនោះធ្វើដំណើរចូលក្នុងដែនទឹកទំហំ 3.5 គីឡូម៉ែត្រការ៉េដែលមានចំនួននៅក្នុងសមុទ្រចិនខាងត្បូងក៏ដោយក៏ការតាមដានបែបជឿនលឿនខ្លាំងនាពេលបច្ចុប្បន្ននេះអាចតាមដានឃើញហេតុការណ៍ណាមួយដែលអាចកើតឡើងបានហើយរដ្ឋាភិបាលទាំង6ភាគីដែលទាមទារការកាប់ដែនទឹកនៅក្នុងសមុទ្រចិនខាងត្បូងនេះជាទូទៅផ្ដោតតម្លៃលើបញ្ហាមនុស្សធម៌ជាងបញ្ហាចំនួនដែនអធិបតេយ្យនេះបើតាមការបញ្ជាក់របស់អ្នកជំនាញនានាក្រុមអ្នកជំនាញបានបន្ថែមទៀតថាក្រុមប្រតិបត្តិដែលកំពុងពិភាក្សាដោយប្រទេសចិននិងបណ្ដាប្រទេសទាំង10នៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននឹងផ្ដោតអាទិភាពលើបញ្ហាមនុស្សធម៌និងការការពារមិនឲ្យមានឧបទ្ទវហេតុណាមួយកើតឡើងប្រទេសចិននិងសមាគមអាស៊ានបានឯកភាពគ្នាកាលពីខែវិច្ឆិកាឆ្នាំ2017ក្នុងការធ្វើការលើក្រុមប្រតិបត្តិនេះនៅក្នុងឆ្នាំនេះប្រទេសចំនួន4នៅក្នុងសមាគមអាស៊ានគឺជាភាគីចំនួននៅក្នុងសមុទ្រចិនខាងត្បូងនេះផងដែរលោកអូអេសុនសាស្ត្រាចារ្យផ្នែកសិក្សាកិច្ចការអន្តរជាតិនៃសាកលវិទ្យាល័យណានយ៉ាងនៅក្នុងប្រទេសសិង្ហបុរីបាននិយាយថា When it comes to this sort of humanitarian situation very ironically នៅពេលដែលនិយាយដល់ស្ថានភាពមនុស្សធម៌ដូចនេះរឿងនេះអាចជំរុញឲ្យភាគីចំនួនទាំងនោះຕົកទស្សនៈខ្វែងគំនិតគ្នារបស់ពួកគេមួយឡែកក្នុងរយៈពេលខ្លីនឹងព្យាយាមធ្វើការរួមគ្នាកប៉ាល់ដឹកប្រេងមួយគ្រឿងរបស់ប្រទេសអេរ៉ង់បានផ្ទុះខ្លាចជាអណ្ដាតភ្លើងកាលពីថ្ងៃទី14ខែមករាកន្លងទៅនេះនឹងបានលិចចូលទៅក្នុងសមុទ្រចិនខាងកើតនៃទីក្រុងសៀងហៃបន្ទាប់ពីកប៉ាល់នេះបានបុកជាមួយនឹងកប៉ាល់ដឹកទំនិញមួយគ្រឿងរបស់ប្រទេសចិនកាលពីពេលថ្មីៗនេះក្រុមអ្នកជួយសង្គ្រោះនិងរុករកមានក្តីសង្ឃឹមតិចតួចបំផុតក្នុងការស្វែងរកនាវិកណាម្នាក់ដែលនៅរស់រានមានជីវិតក្នុងចំណោមនាវិកទាំង32នាក់នៃកប៉ាល់ដឹកប្រេងនេះអញ្ញាធរនៅតែបន្តស្វែងរកមូលហេតុដែលបណ្ដាលឲ្យមានហេតុការណ៍នេះកើតឡើងដដែលប្រទេសចិននិងជប៉ុនមានចំនួនដែនសមុទ្រជាមួយគ្នានៅក្នុងសមុទ្រចិនខាងកើតការគ្រប់គ្រងដ៏មានប្រសិទ្ធភាពរបស់ប្រទេសជប៉ុននិងការហោះហើររបស់យន្តហោះយោធាចិនដើម្បីតតាំងនឹងការគ្រប់គ្រងរបស់ជប៉ុននេះបានធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែតានតឹងឡើងភាពតានតឹងនេះបានធ្វើឲ្យអាប់អួរដល់បរិយាកាសដែលជំរុញឲ្យប្រទេសចិននិងជប៉ុនដោះស្រាយឧបទ្ទវហេតុផ្សេងៗបានដូចជាហេតុការណ៍បុកកប៉ាល់ដឹកប្រេងអ៊ីរ៉ង់ជាដើមនេះបើតាមការបញ្ជាក់របស់លោកហ្វាងខ្វៃបូប្រធានបរិហារងនៃមហាវិទ្យាល័យកិច្ចការអន្តរជាតិនៃសាកលវិទ្យាល័យជាតិឆឹងជីនៅកោះតៃវ៉ាន់នៅក្នុងសមុទ្រចិនខាងត្បូងដែលជាផ្លូវទឹកសម្រាប់ចរាចរដឹកជញ្ជូនតាមសមុទ្រ 1/3 នៅលើពិភពលោករដ្ឋាភិបាលនៃភាគីទាំង6បានប្រជែងគ្នាដើម្បីអធិបតេយ្យភាពដែនសមុទ្រទំនិញដែលដឹកជញ្ជូនកាត់តាមសមុទ្រចិនខាងត្បូងនេះនៅក្នុងឆ្នាំ2016មានទឹកប្រាក់3កណ្ដោសញ្ញា37លានលានដុល្លារអាមេរិកនេះបើតាមការប៉ាន់ប្រមាណរបស់មជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS ដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកអ្នកបើកកប៉ាល់មានបទពិសោធន៍ក្នុងការបើកកប៉ាល់ជិះពីដែនទឹកដែលមានចំនួនតាមតែអាចធ្វើទៅបាននេះបើតាមការបញ្ជាក់របស់លោក Colin Coe អ្នកសិក្សាស្រាវជ្រាវផ្នែកសន្តិសុខដែនសមុទ្រនៃសាកលវិទ្យាល័យបច្ចេកវិទ្យាណានយ៉ាងក្នុងប្រទេសសិង្ហបុរីប៉ុន្តែនៅពេលដែលមានខ្យល់ព្យុះរលកធំធំឬក៏ការធ្វើនាវាចរភ្លាមភ្លាមរបស់នាវាយោធាណាមួយនាវាដឹកទំនិញនៅតែអាចប្រឈមនឹងហានិភ័យគ្រោះមហន្តរាយទាំងនោះដដែលនេះបើតាមការបញ្ជាក់របស់អ្នកសិក្សាស្រាវជ្រាវផ្នែកដែនសមុទ្រប៉ុន្តែភាគីចំនួនមួយចំនួនដោយមានការប្រយ័ត្នប្រយែងចំពោះគ្នាទៅវិញទៅមកបានបង្កើនការតាមដាននៅក្នុងសមុទ្រចិនខាងត្បូងដើម្បីអាចឲ្យពួកគេងាយស្រួលឃើញគ្រោះថ្នាក់ណាមួយកើតឡើងបានគេកម្រឃើញមានចោរប្លន់តាមសមុទ្រនិងភេរវរជនធ្វើសកម្មភាពនៅសមុទ្រចិនខាងត្បូងណាស់ដែលចំណុចនេះមានលក្ខណៈខុសពីស្ថានភាពនៅតាមមហាសមុទ្រដទៃទៀតនេះបើតាមការបញ្ជាក់របស់លោកហ្វាងខ្វៃបូប្រទេសចិនដែលជាភាគីចំនួនដ៏មានឥទ្ធិពលខ្លាំងជាងគេបំផុតដោយបានពង្រីកការត្រួតត្រារបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងតាំងពីឆ្នាំ2010មកជាទូទៅបានបញ្ជូននាវាការពារដែនសមុទ្រធ្វើដំណើរនៅពីពេញផ្លូវទឹកនៃសមុទ្រចិនខាងត្បូងនេះនាពេលបច្ចុប្បន្ននេះរដ្ឋាភិបាលក្រុងប៉េកាំងបានសាងសង់ប្រព័ន្ធរ៉ាដានៅលើកោះតូចៗចំនួន3នៅក្នុងប្រជុំកោះ Spratly នៃសមុទ្រចិនខាងត្បូងនេះបើតាមការបញ្ជាក់របស់អង្គការកំណត់ព្រួយផ្ដាមដំណាភៀបដែនសមុទ្រអាស៊ី Asia Maritime Transparency Initiative ប្រទេសចិនមានគម្រោងដាក់ផ្កាយរណបចំនួន10នៅលើសមុទ្រចិនខាងត្បូងពីឆ្នាំ2019ដល់ឆ្នាំ2021នេះបើតាមការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិនទោះបីជាភាគីចំនួនដទៃទៀតដែលមានប្រទេសប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីនវៀតណាមនិងកោះតៃវ៉ាន់ប្រឆាំងនឹងការពង្រីកខ្លួនរបស់ចិនចូលទៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខនៃដែនសមុទ្ររបស់ខ្លួនក៏ដោយក៏ជាទូទៅប្រទេសទាំងនេះទុកការខ្វែងគំនិតគ្នាមួយឡែកនៅពេលដែលមានវិបត្តិកើតឡើងនេះបើតាមការបញ្ជាក់របស់លោក Colin Coe លោក Colin Coe បាននិយាយថាការការពារមិនឲ្យមានឧបទ្ទវហេតុកើតឡើងគ
គឺជាការទទួលខុសត្រូវរួមរបស់ប្រទេសនីមួយៗជាទូទៅរដ្ឋាភិបាលប្រទេសនីមួយៗផ្ដល់ដំណឹងដល់នាវាមួយទឹកនិងនាវាផ្សេងៗទៀតចំពេលដែលមានស្ថានភាពណាមួយកើតឡើងភ្លាមៗតែម្ដងកោះតៃវ៉ាន់ដែលកាន់កាប់កោះធំជាងគេបំផុតនៃប្រជុំកោះស្ប្រាតលីនៅក្នុងសមុទ្រចិនខាងត្បូងបានជួយសង្គ្រោះនាវាដែលជួបបញ្ហារបស់ប្រទេសវៀតណាមដែលជាប្រទេសមួយកាន់កាប់កោះតូចៗនៅក្បែរនោះនេះបើតាមការបញ្ជាក់របស់ឆ្នាំការពារដែនសមុទ្រតៃវ៉ាន់កោះតៃវ៉ាន់បានបញ្ជាក់កាលពីឆ្នាំ2015ថាសំណង់ថ្មីមួយនៅលើកោះថៃភីងឬក៏កោះអ៊ីតូអាបាក់នេះអាចប្រើសម្រាប់ជំនួយមនុស្សធម៌និងជំនួយគ្រោះមហន្តរាយនានានៅតាមតំបន់ផ្សេងទៀតក្នុងសមុទ្រចិនខាងត្បូងទាហានជើងទឹកមកពីសហរដ្ឋអាមេរិកដែលមិនមែនជាភាគីចំនួននៅក្នុងសមុទ្រចិនខាងត្បូងនេះនិងទាហានជើងទឹកមកពីប្រទេសវៀតណាមបានធ្វើសមយុទ្ធរួមគ្នាកាលពីឆ្នាំ2016ដើម្បីរារាំងមិនឲ្យមានចំនួនជាយថាហេតុណាមួយកើតឡើងក្នុងចំណោមនាវាដែលធ្វើដំណើរនៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួននេះនេះបយងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Stars and Stripes កាលពីឆ្នាំ2016ប្រទេសចិននិងវៀតណាមបានបន្ថែមផ្នែករុករកនឹងជួយសង្គ្រោះទៅលើការល្បាតយោធាជើងទឹករួមគ្នាដែលមានអាយុកាលមួយទសវត្សរ៍របស់ពួកគេនៅក្នុងឈូងសមុទ្រតុងកឹងប្រទេសវៀតណាមបានជួបប្រទះព្រឹត្តិការណ៍បុកនាវាដ៏ជូរចត់មួយកាលពីឆ្នាំ2014ពាក់ព័ន្ធនឹងការសាងសង់សំណង់រុករកប្រេងរបស់ចិនកាលពីខែសីហាឆ្នាំមុនប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីបានជួយសង្គ្រោះជនរងគ្រោះនៅក្នុងគ្រោះថ្នាក់បុកនាវារវាងកប៉ាល់ពិឃាតនៃទាហានជើងទឹករបស់សហរដ្ឋអាមេរិក USS John S. McCain និងកប៉ាល់មួយគ្រឿងដែលចុះបញ្ជីនៅក្នុងប្រទេសនីហ្សេរីយ៉ាទោះបីជាប្រទេសទាំងពីរបានប្រកែកគ្នាអំពីថាតើអ្នកណាជាអ្នកគ្រប់គ្រងកន្លែងកើតហេតុនោះក៏ដោយក្រុមប្រតិបត្តិនៅក្នុងសមុទ្រចិនខាងត្បូងនឹងធ្វើការកែសម្រួលបន្តិចបន្តួចចំពោះការការពារមិនឲ្យមានឧបទ្ទវហេតុណាមួយកើតឡើងបាននិងការឆ្លើយតបក្នុងគ្រាអាសន្នដោយមិនធ្វើឲ្យប៉ះពាល់ដល់ចំនួនអធិបតេយ្យភាពនោះទេនេះបើតាមការបញ្ជាក់របស់មន្ត្រីអាស៊ានកាលពីឆ្នាំមុនលោកហ្វាងខ្វៃបូបានបញ្ជាក់ថាគេនៅមិនទាន់ច្បាស់ទេថាតើក្រុមប្រតិបត្តិនេះនឹងផ្ដោតលើកប៉ាល់ឯកជននិងកប៉ាល់ដឹកទំនិញដែរឬក៏យ៉ាងណានោះលោកហ្វាងខ្វៃបូបាននិយាយយ៉ាងដូចនេះថាពួកជឿចាយគឺ disaster management ឬ crisis management ឬ all your tank ខ្ញុំគិតថាវាជារឿងសំហេតុសំផលបំផុតដែលកប៉ាល់ដឹកប្រេងប្រើវិធីសាស្ត្រគ្រប់គ្រងគ្រោះមហន្តរាយឬវិធីសាស្ត្រគ្រប់គ្រងវិបត្តិដែលមានចែងនៅក្នុងក្រមប្រតិបត្តិសមុទ្រចិនខាងត្បូងនោះក្រមប្រតិបត្តិនេះផ្អែកលើសេចក្តីថ្លែងការណ៍របស់បណ្ដាប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍កាលពីឆ្នាំ2002ប៉ុន្តែរងការជំទាស់ពីប្រទេសចិនរហូតមកដល់ឆ្នាំមុនលោក Colin Coe បានប្រមាថមើលថាក្រមប្រតិបត្តិនេះនឹងផ្ដោតលើបញ្ហាមនុស្សធម៌លោក Colin Coe បាននិយាយយ៉ាងដូចនេះថា I think this is probably one of those lower hanging fruits that were already floated aroundខ្ញុំគិតថាបញ្ហាមនុស្សធម៌គឺជារឿងដ៏ងាយស្រួលបំផុតមួយដែលបណ្ដាប្រទេសអាស៊ាននិងប្រទេសចិនកំពុងផ្ដោតនៅក្នុងសមុទ្រចិនខាងត្បូងខ្ញុំគិតថាបញ្ហាមនុស្សធម៌នេះមិនមែនជាបញ្ហាធំដុំនោះទេពាក់ព័ន្ធនឹងបញ្ហាសមុទ្រចិនខាងត្បូងនេះដោយហេតុថាដំណោះស្រាយបែបមនុស្សធម៌គឺជាចំណុចសំខាន់សម្រាប់ហេតុការណ៍ណាមួយដែលកើតឡើងជាយថាហេតុមុនពេលដែលយើងនិយាយអំពីអធិបតេយ្យភាពនិងបញ្ហាផ្សេងផ្សេងទៀតនោះពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA កាលពីប៉ុន្មានថ្ងៃក្នុងដើមឆ្នាំ2018នេះការប្រកួតប្រជែងដណ្ដើមតំណែងប្រធានាធិបតីសហរដ្ឋអាមេរិកក្នុងឆ្នាំ2020បានធ្វើឲ្យមានចំណងជើងព័ត៌មានសំខាន់សំខាន់រួចស្រេចហើយលោក Steve Herman អ្នកឆ្លើយឆ្លងព័ត៌មាន VOA ប្រចាំសេតវិមានរាយការណ៍អំពីរឿងនេះហើយលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដូចតទៅនៅពេលត្រូវសួរកាលពីថ្ងៃច័ន្ទទី8ខែមករានៅលើយន្តហោះ Air Force One អំពីអ្នកប្រជែងសំខាន់ម្នាក់និងប្រធានាធិបតី Donald Trump ក្នុងការបោះឆ្នោតទូទៅពលគឺលោកស្រី Oprah Winfrey ម្ចាស់បណ្ដាញផ្សាយព័ត៌មានមានប្រាក់រាប់ពាន់លានដុល្លារនិងជាអ្នកសប្បុរសលោក Hogan Gitley អ្នកនាំពាក្យរងនាយកសិទ្ធិមានបានឆ្លើយតបថាយើងស្វាគមន៍ការប្រជែងទោះណាជាលោកស្រី Oprah Winfrey ឬនរណាផ្សេងទៀតក៏ដោយក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏យ៉ាងហោចណាស់លោកស្រី Winfrey អាយុ63ឆ្នាំមិនទាន់ឈរឈ្មោះជាផ្លូវការនៅឡើយទេក៏ប៉ុន្តែសន្ទរកថារបស់លោកស្រីកាលពីយប់ថ្ងៃអាទិត្យទី7ខែមករានៅក្នុងការប្រគល់រង្វាន់ Golden Awards បាននាំឲ្យមានការនិយាយស្មានស្មានតាមបណ្ដាញផ្សាយព័ត៌មានថាលោកស្រីអាចឈរឈ្មោះជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យនៅឆ្នាំ2020
លោក Gidley បានឆ្លើយតបនឹងសំណួររបស់អ្នកកាសែតម្នាក់អំពីថាតើប្រធានាធិបតីត្រឹមបានមើលសន្ទរកថារបស់លោកស្រី Winfrey ទេដែលនៅក្នុងនោះលោកស្រីមិនបាននិយាយអំពីលោកឬអំពីតំណែងប្រធានាធិបតីទេលោកបានឆ្លើយថាខ្ញុំមិនដឹងទេថាតើលោកបានមើលឬមិនបានមើលទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ការថ្លែងរបស់លោកស្រីអំពីការដែលលោកស្រីធំដឹងក្តីក្នុងគ្រួសារទីតក្រការផ្ដល់អំណាចឲ្យក្រុមស្ត្រីនិងការគ្រប់គ្រងដល់កសិដ្ឋដែលបានថិតនៅក្រោមការរិទ្ធិគុណជាទៀងទាត់ដោយលោកត្រឹមបាននាំឲ្យអ៊ីស្រាជនអភិរិយនិយមខ្លះនិយាយដល់វិជំនាញអំពីលោកស្រីថាមានសក្តានុពលជាបេក្ខជនប្រធានាធិបតីបាននៅពេលទៅសួរនៅក្រៅឆាកថាតើលោកស្រីគ្រូនឹងឈរឈ្មោះប្រធានាធិបតីឬទេលោកស្រី Winfrey បានឆ្លើយថាខ្ញុំមិនឈរឈ្មោះទេក៏ប៉ុន្តែមនុស្សខ្លះដែលជិតស្និទ្ធជាមួយលោកស្រីបានទៅដកសងពាក្យសម្ដីកាលពីថ្ងៃច័ន្ទទី8ខែមករាថាលោកស្រីកំពុងគិតអំពីការនេះគេបានដកសងពាក្យសម្ដីលោក Statman Gam ដៃគូយូរយាកមកហើយរបស់លោកស្រីបានទៅដកសងពាក្យសម្ដីកាលពីយប់ថ្ងៃអាទិត្យដែលលោកបាននិយាយប្រកាសថា The Los Angeles Times វាស្រេចលើពជារិះលោកស្រីនឹងចូលឈ្មោះនៅក្នុងសេចក្តីសម្ភាសន៍មួយតាមទូរទស្សន៍កាលពីដើមឆ្នាំទៅមិញលោកស្រី Winfrey បានបញ្ជាក់ថាការជាប់ឆ្នោតរបស់ត្រឹមបានធ្វើឲ្យលោកស្រីផ្ដូរគំនិតអំពីតតាលោកស្រីគ្មានប័ណ្ណពិសោធន៍សម្រាប់ការដំណើរពូមបំផុតក្នុងប្រទេសអាមេរិកឬយ៉ាងណាក៏ប៉ុន្តែនៅក្នុងសេចក្តីសម្ភាសន៍តាមទូរទស្សន៍មួយទៀតកាលពីខែតុលាលោកស្រីបានបំបត្តិចោលការសន្និដ្ឋានដោយលោកស្រីបានថ្លែងថានឹងគ្មានការឈរឈ្មោះដោយខ្ញុំសម្រាប់ដំណែងសាធារណៈទេដោយក្នុងករណីត្រឹមនឹងមុនពេលលោកជាប់ឆ្នោតជាប្រធានាធិបតីដែរលោកស្រី Winfrey មិនដែលកាន់ដំណែងសាធារណៈទេនៅពេលលោកថ្លែងទៅកាន់សន្និបាតជាតិនៃក្រមកសិករនៅក្នុងរដ្ឋ Tennessee កាលពីថ្ងៃច័ន្ទទី8ខែមករាប្រធានាធិបតីត្រឹមមិនបាននិយាយយូរដល់ឈ្មោះលោកស្រី Winfrey ទេហើយក៏មិនបាននិយាយអំពីយុទ្ធនាការឃោសនារបស់ឆ្នោតជាថ្មីរបស់លោកដែរប្រធានាធិបតីត្រឹមនិយាយអំពីការកាន់តំណែងជិតមួយឆ្នាំរបស់លោកថាប្រទេសយើងបានទទួលការទុកចិត្តរបស់ខ្លួនមកវិញហើយយើងកំពុងឃើញសម័យថ្មីមួយនៃគំនិតជាតិនិយមភាពសម្បូររុងរឿងនិងមោទនភាពការពីអតីតកាលប្រធានាធិបតីត្រឹមបាននិយាយដោយវិជ្ជមានអំពីលោកស្រី Winfrey នៅក្នុងសេចក្តីសម្ភាសន៍មួយតាមទូរទស្សន៍កាលពីឆ្នាំ1999នៅពេលលោកនិយាយថាលោកគិតអំពីការឈរឈ្មោះសម្រាប់ដំណែងប្រធានាធិបតីនៅឆ្នាំបន្ទាប់នោះទោះណាជាលោកមិនបានឈរឈ្មោះក៏ដោយក៏លោកត្រឹមបានប្រកាសថាអូប្រាតែងជាជម្រើសទី1របស់ខ្ញុំជានិច្ចសម្រាប់ជាបេក្ខជនអនុប្រធានាធិបតីលោកបាននិយាយបន្ថែមថាអូប្រាពូកែឆ្លៀវវៃនិងជាស្ត្រីអស្ចារ្យម្នាក់អ្នកស្រីអ៊ីវ៉ាន់កាដែលជាកូនស្រីប្រធានាធិបតីត្រឹមបានសរសើរលោកស្រី Winfrey នៅក្នុងទ្វីតមួយកាលពីយប់ថ្ងៃច័ន្ទទី8ខែមករាលោកស្រី Winfrey បានគាំទ្រលោកបារ៉ាក់អូបាម៉ាសមាជិកប្រតិភូសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Illinois នៅពេលលោកឈរឈ្មោះដំបូងប្រកបដោយជោគជ័យសម្រាប់តំណែងប្រធានាធិបតីកាលពីឆ្នាំ2008លោកស្រីក៏បានទទួលលោកស្រី Hillary Clinton រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅក្នុងយុទ្ធនាការកាលពីឆ្នាំ2016ប្រឆាំងនឹងលោកត្រឹមដែលលោកស្រីបានចាញ់ឆ្នោតគ្មានបេក្ខជនខាងគណៈបកប្រជាធិបតេយ្យនាំមុខគេលេចឡើងដើម្បីប្រកួតនឹងលោកត្រឹមនៅក្នុងឆ្នាំ2020នៅឡើយទេការបដោតការយកចិត្តទុកដាក់ជាមិនទាន់ខាងនយោបាយគឺទៅលើការបោះឆ្នោតសភាសហរដ្ឋអាមេរិកនៅក្នុងខែវិច្ឆិកានៅពេលដែលនឹងមានការជ្រើសរើសសមាជិក435នាក់នៃសភាតំណាងរាស្ត្រអាមេរិកហើយក៏នឹងមានការជ្រើសរើស1/3នៃចំនួនសមាជិកប្រតិភូផងដែរក្នុងរយៈពេលប្រមាណខែក្រោយការបោះឆ្នោតសភាគឺនៅពាក់កណ្ដាលអាណត្តិ4ឆ្នាំរបស់លោកត្រឹមពួកប្រជាធិបតេយ្យដែលចង់កាន់តំណែងប្រធានាធិបតីទំនងជានឹងចាប់ផ្ដើមប្រកាសអំពីបេក្ខភាពរបស់ពួកគេដើម្បីឈរឈ្មោះប្រឆាំងនឹងប្រធានាធិបតីត្រឹមអឡូណេនីងជាទីមេត្រី
នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពុជិននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកពុជិនអរគុណស្ត្រីរាប់ពាន់អ្នកបានប្រមូលផ្តុំគ្នានៅរដ្ឋធានីវ៉ាស៊ីនតោនហើយនឹងទីក្រុងនានាទូទាំងសហរដ្ឋអាមេរិកនៅថ្ងៃខួបនៃការស្បត់ចូលកាន់តំណែងរបស់ប្រធានាធិបតី Donald Trump ដើម្បីអំពាវនាវឲ្យមានសិទ្ធិទទួលបានប្រាក់ឈ្នួលស្មើគ្នាហើយនឹងការថែទាំសុខភាពរិះគន់ការយាយីផ្លូវភេទហើយនឹងលើកទឹកចិត្តស្ត្រីឲ្យចូលឈ្មោះសម្រាប់តំណែងសាធារណៈពួកអ្នកដើរក្បួនក៏បាននិយាយបញ្ហានានាដូចជាសមភាពខាងជាតិសាសន៍ការទួតត្រាកំភ្លើងការការពារជនអន្តោប្រវេសន៍ហើយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ពួកអភិរក្សនិយមដើម្បីបញ្ឈប់ការផ្ដល់ថវិកាដល់កម្មវិធីថែទាំសុខភាពវងមនុស្សដែលចូលរួមការដើរក្បួននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននេះមានចំនួនតិចកាលពីជាងឆ្នាំទៅសម្ដេចប៉ាបរ៉ូបម៉ាំងកាតូលិកប៉ាប្រង់ស៊ីបានប្រាប់មនុស្ស 200,000 នាក់នៅឯការសោតធកណាវីមួយកាលពីថ្ងៃសៅរ៍នៅក្នុងតំបន់ភៀកពីយប់នៃប្រទេសពេរូដែលនៅទីនោះមានការលំបាកនៅឡើយដើម្បីរឹបចែងពីទឹកចំនួនដល់បំភ្លេចបំផ្លាញដែលបានកើតមានឡើងកាលពីឆ្នាំទៅថាពួកគេមិនត្រូវបាត់បង់ទំនុកចិត្តក្នុងអំឡុងពេលនៃការលំបាកនេះទេបន្ទាប់មកសម្ដេចប៉ាបបានជិះរថយន្តកាត់តាមសង្កាត់ក្រីក្រនានានៅទីក្រុងដែលរងការបំភ្លេចបំផ្លាញយ៉ាងខ្លាំងដោយទឹកចំនួនកាលពីនីតិខរដូវឆ្នាំមុនទឹកចំនួននៃការបាក់ដីបណ្ដាលមកពីបាតុភូតអាកាសធាតុអែលនីណូបានធ្វើឲ្យផ្ទះរាប់សែនខ្នងដួលរលំហើយបានសម្លាប់មនុស្សជាង250នាក់មនុស្សរាប់ពាន់នាក់ទៀតនៅក្នុងតំបន់នោះកំពុងរស់នៅក្នុងតង់នឹងឡើយហើយពួកគេជាច្រើននាក់មានការខឹងសម្បាមនុស្សជាច្រើនសង្ឃឹមថាដំណើរទស្សនកិច្ចរបស់សម្ដេចប៉ាបនឹងជួយបង្កើនល្បឿនការសង់សង់តំបន់នោះឡើងវិញក្រុមខ្មាំងកំភ្លើងប្រដាប់ដោយអាវុធធុនធ្ងន់រួមមានអ្នកដាក់គ្រាប់បែកអត្តឃាតផងបានវាយសង្គ្រប់សន្តាគារបណ្ឌិតមួយកន្លែងនៅក្នុងរដ្ឋធានីកាប៊ូលនៃប្រទេសអាហ្គានីស្ថានកាលពីយប់ថ្ងៃសៅរ៍ហើយមានសេចក្តីរាយការណ៍ពីចំនួនមនុស្សស្លាប់និងរបួសទីបញ្ជាការប៉ូលីសរដ្ឋកាដូណានៃប្រទេសនីហ្សេរីយ៉ាបានប្រាប់ឲ្យដឹងថាជនជាតិអាមេរិកាំង2នាក់និងជនជាតិកាណាដា2នាក់ដែលត្រូវបានខ្មាំងកំភ្លើងចាប់ពង្រត់កាលពីថ្ងៃអង្គារនោះបានត្រូវគេដោះលែងហើយប៉ូលីសនិយាយទៀតថាអ្នកទាំង4អ្នកនេះបានត្រូវខ្មាំងកំភ្លើងចាប់ពង្រត់នៅលើផ្លូវខ្វយជេនៃតំបន់កាហ្កាកូនៃរដ្ឋកាដូណានៃប្រទេសនីហ្សេរីយ៉ាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com